អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់គ្នាជាទីមេត្រីលោកជឿនវិចັດប្រកាសជូនមាតុមួយគ្រឿងនិងសំភារៈមួយចំនួនដល់បងប្រុសជីកកងហើយបាក់កាលពីថ្ងៃមុន រូបថតប៉ុន្មានសន្លឹកដែលធ្វើឲ្យសំដេចដាជោហ៊ុនសែនរំភើបចិត្តនិងកោសរសើរចម្ពោះទឹកចិត្តយុវជនម្នាក់ដែលជិះកង់ចាស់មួយគ្រឿងចូលរួមក្នុងយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់ជាមួយនឹងគណៈបកប្រជាជនកម្ពុជាពេលនេះត្រូវបានលោកជឿនវិចិនដែលជាមន្ត្រីនគរបាលមួយរូបនឹងជា ប morning... our ្រធានសហភាពសហព័ន្ធយុវជនកម្ពុជាស្រុកស្វាយលើបានប្រកាសផ្តល់ជួលម៉ូតូមួយគ្រឿងនិងសំភារៈមួយចំនួនដល់បពូនប្រុស។លោកជឿនវិចັດបានរៀបរាប់នៅលើ Facebook ក៏ដូចជាเพ يج ផ្ទាល់ខ្លួនរបស់លោកថាគាត់ក្រលុយតែគាត់មិនក្រគិននិងឧត្តមគតិ។នឹងសារមួយឃ្លាទីថាសូមជួយសួររកគាត់ផងថាគាត់នៅឯណាខ្ញុំចង់ជួលម៉ូតូ Scoopy Today មួយគ្រឿង។ និងសំភារៈមួយចំនួនសូមអរគុណបន្ទော်ពីឃើញលោកជឿនវិចិនបានមង្ហោស្វែងរកបងប្រុសរូបនេះក៏មានមហាជនជាច្រើនជួយសៀរប្រងព្រឹត្តផងដែរដើម្បីទទួលបាតដំណឹងនេះដល់សម័យខ្លួនចារូបភេទប៉ុមតាមសម្លឹកនេះគឺពិតជាល្បីខ្លាំងមែនតើល្បីដល់សម្តេចឯកទៀតពេលនេះបងប្រុសជឿនវិចិនឥឡូវក៏ប្រកាស រោគបងប្រុសរូបនេះហើយដើម្បីប្រកលជួននៅម៉ូតូមួយគ្រឿងជាមួយនឹងសំភារៈប្រើប្រាស់មួយចំនួនផងដែរដោយយើងឃើញថារូបភាពរបស់គាត់គឺគេជិះម៉ូតូគ្រប់គ្នាតែម្ដងជិះកង់ចាស់តែគាត់ទេប៉ុន្តែមានចិត្តមុះមុតក្នុងការហែតែម្ដងយើងឃើញថាມັນសើចៗມັນបាននោះទេចាសអរគុណច្រើនបងប្អូនទាំងអគ្នាតេតតងនូវកម្មវិធីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា